វេលានេះម៉ោងនេះគឺគេដេកអស់ហើយបាទគេដេកអស់ហើយកំពិតងឹតសូនឈឹងអានេះผมបានពូលភ្លើងតាមផ្លូវទេដល់ពេលហើយថតកាមេរ៉ាទៅកាមេរ៉ាជួយថែមពន្លឺដូចពេលថ្ងៃក៏ពិតណាម៉ោង11:20នាទីហើយព្យាយាមប្រហើយអានេះយើងមានមែនតើទៅ2គ្រឿងបាទ PartyBox 1000ដូចគ្នាគ្រាន់ថាមួយឈុតនេះផ្ញើមក keyboard ហើយនឹង board ប៉ុន្តែ board ខ្ញុំអត់យកមកតេស្តទេដោយសារយើងមានគ្រឿងស្រាប់បាទនេះមួយគ្រឿងផ្សេងនេះយើងរួចរាល់ដែរហើយអានេះពាក់ព័ន្ធនឹង board រួចរាល់ហើយនៅ keyboard តិចទៀតដោយសារ keyboard វាបាក់ជើងអានេះដូចគ្នាដែរបញ្ហាមកគឺ keyboard បាក់ប៉ុន្តែបានធ្វើការជួសជុលនៅនំមួយតង់ហើយប៉ុន្តែពេលដែលគាត់ដូរទៅគឺបជាអីអត់កើតចឹងណាហើយខ្ញុំក៏មិនដឹងថាវាមិនដែរឥឡូវនេះគាត់ផ្ញើឲ្យជួយមើលឲ្យទៀតបាទធ្វើនៅនោះអត់ដើរឥឡូវផ្ញើពីនោះបាទឆ្ងាយមកពីតកែវបាទមកតកែវឥឡូវមកដល់សៀមរាបខ្ញុំព្យាយាមធ្វើឲ្យសម្រាប់យប់នេះព្រោះទាំងអស់នេះគឺសិតអីវ៉ាន់នៅក្រៅហើយមានភ្ញៀវសួរថាអីវ៉ាន់គាត់បានមើលនៅបាទកុំអីវ៉ាន់ខ្លះកុំថាឡើយបានមើលសំបីតែកន្លែងយកទៅចូលទៅក្នុងផ្ទះហ្នឹងអត់តមានកន្លែងដាក់ដែរ នៅក្រៅឡើយ1 2 3 4ហើយក្នុងឡានទៀតក្នុងឡានគូតក្រោយផងហើយនឹងគ្រប់កដាកន្លែងអង្គុយផងបាទអញ្ចឹងពេញអស់ហើយឥឡូវយើងពាក់ព័ន្ធជាមួយនឹង bass នេះរួចរាល់ហើយហើយឥឡូវយើងមកតេស្ត keyboard នេះមួយទៀត keyboard នេះមែនតើគឺរួចរាល់ដែរគ្រាន់តែខ្ញុំមកបើកបញ្ជាក់ម្ដងទៀតដើម្បីឲ្យប្រកាសចិត្តព្រោះឆ្ងាយដែរបាទពីតកែវមកសៀមរាបហើយធ្វើឲ្យផ្ញើពីសៀមរាបទៅតកែវវិញអញ្ចឹងយើងស្រួលបួនបន្តិចតែអញ្ចឹងផ្ញើទៅផ្ញើមកបែកអាចបាទផ្ញើម្ដង2ថ្ងៃម្ដង2ថ្ងៃអញ្ចឹង2ជើងវាអស់4ថ្ងៃបាទអស់ចិត្តមួយអាទិត្យណាវាដំណើរការមកវិញហើយបជាបានទាំងអស់មកវិញហើយហើយសម្រាប់PartyBox 1000នេះអត់លឺសលេងឥឡូវក៏វាលឺមកវិញដែរបាទយើងរួចបាន2គ្រឿងប៉ុន្តែចប់ពីអានេះទៅខ្ញុំអត់ទាន់អស់ទេប្រហែលជាខ្ញុំឆែកប៊ូសមួយគ្រឿងទៀតដើម្បីផ្ដល់ព័ត៌មានឲ្យភ្ញៀវស្អែកឬក៏យើងអាចធ្វើបានគឺយើងធ្វើបញ្ចប់យប់ហ្នឹងតែម្ដងឥឡូវម៉ោង11ជិតកន្លះហើយសង្ឃឹមថាយ៉ាងយូរបំផុតម៉ោង1ចុះខ្ញុំនឹងបានបញ្ចប់ហើយបានទៅដេកពួនគេគេដេកអស់ស្ងាត់ជ្រាបអស់គ្មានពីណានៅទេបាទលន់តែសលេងស៊ីនចាក់ទៀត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 ពេញទៅបរិយ OK ចឹងអានេះគឺវាដំណើរការប្រកដីអស់ហើយអត់មានអីជាដុំកំភួនទៀតទេបិទវាទុកហើយយើងធ្វើមួយគ្រឿងទៀត។